ប្រទេសអាល្លឺម៉ង់បារាំងនិងអ៊ីតាលីបាននិយាយការពិថ្ងៃចន្ទទី15ខែមីនាឆ្នាំ2021នេះថាពួកគេនឹងបញ្ឈប់ការចាក់វ៉ាក់សាំង AstraZeneca COVID-19 បណ្ដោះអាសន្នបន្ទាប់ពីប្រទេសមួយចំនួនបានរាយការណ៍ពីផលប៉ះពាល់ធ្ងន់ធ្ងរដែលអាចកើតមានការសម្រេចចិត្តរបស់ប្រទេសធំបំផុតទាំង3របស់សហភាពអឺរ៉ុបនៅក្នុងការចិញ្ញនៅក្នុងការផ្អាកនៃការចាក់ថ្នាំបង្ការរោគជាមួយនឹងក្រុមហ៊ុន AstraZeneca បានធ្វើឲ្យយុទ្ធនាការនៃការចាក់វ៉ាក់សាំងកំពុងតែប្រឈមនឹងការលំបាកនៅក្នុងសហភាព រុម្ភទាំង27ប្រទេសនេះស្ថិតក្នុងភាពវង្វេងស្មារតីប្រទេសដាណឺម៉ាកនិងណូវេសបានបញ្ឈប់ការចាក់ថ្នាំបង្ការការពិសារបដាមុនបន្ទាប់ពីបានរីកាករណីមានកំណក់ឈាមនិងសម្ពាធឈាមធំចំណែកអ៊ីស្លង់និងប៊ុលការីក៏បានបញ្ឈប់ការចាក់ថ្នាំបង្ការដូចគ្នាហើយអ៊ីឡង់និងហូឡង់ប្រកាសផ្អាកនៅថ្ងៃអាទិត្យកន្លងទៅនេះតាមប្រភពមិនបញ្ជាក់ឈ្មោះរបស់វិទ្យុ Cadena Ser បានឲ្យដឹងថាប្រទេសអេស្ប៉ាញនឹងឈប់ប្រារព្ធវគ្គសង្ឃនេះយ៉ាងហោចណាស់15ថ្ងៃរដ្ឋមន្ត្រីសុខាភិបាលអឡម៉ងលោក ស្ប៉ាបាននិយាយថាទោះបីជាហានិភ័យតិបក៏ដោយក៏ត្រូវផ្អាកសិនដែរលោកស្ប៉ាបានបន្តទៀតថានេះគឺជាការសម្រេចចិត្តប្រកបដោយវិជាជីវៈមិនមែននយោបាយនោះទេចំណែកប្រធាននាយកដ្ឋបតីបារាំងលោកអេម៉ាណូអែលမ៉ាក្រុងបាននិយាយថាការសម្រេចចិត្តត្រូវអនុវត្តតាមគោលនយោបាយរបស់រំគឺយើងត្រូវផ្ជួរដោយប្រុងប្រយ័ត្ននិងចាក់វ៉ាក់សាំងជាមួយនឹង AstraZeneca ដោយសង្ឃឹមថាយើងនឹងចាក់វ៉ាក់សាំងជាមួយនឹង AZN ដោយសង្ឃឹមថាយើងអាចនឹងដំណើរការឡើងវិញបានឆាប់ប្រហែលប្រសិនបើ EMA អនុញ្ញាត រៃអឡុងជាអនីរេសាអគ្គនាយកផ្នែកបង្ការនៃក្រសួងសុខាភិបាលប្រទេសអ៊ីតាលីបាននិយាយថា EMA នឹងជုပ်គ្នាច ছাপ ឆាប់ដើម្បីបញ្ជាក់ពីការសង្ស័យហើយក៏ដើម្បីឲ្យវ៉ាក់សាំង Astrazeneca អាចត្រូវបន្តដោយសេរីភាពនៅក្នុងយុទ្ធនាការនៃការចាក់វ៉ាក់សាំងឲ្យបានឆាប់បំផុតប្រធានអង្គការសុខភាពពិភពលោកលោក Tedros Adhanom Ghebreyesus បាននិយាយថាកិច្ចប្រជុំគណៈកម្មាធិការប្រឹក្សាមួយស្តីពី Astrazeneca នឹងត្រូវធ្វើឡើងនៅថ្ងៃអង្គារនេះ ហើយនាយកតកអសរិរម EMA ក៏បានកោះប្រជុំនៅសប្តាហ៍នេះផងដើម្បីវិដំឡៃព័ត៌មានដែលបានប្រមូលបានលោកស្វាមីណ اتھن អ្នកវិទ្យាសាស្ត្រគម្ពុជារបស់អង្គការសុខភាពពិភពលោកបានបញ្ជាក់ម្ដងទៀតកាលពីថ្ងៃចន្ទថាមិនមានឯកសារបញ្ជាក់ពីការស្លាប់ដែលតាក់ទងនឹងការចាក់វ៉ាក់សាំងការពី COVID-19 នោះទេគឺយើងមិនចង់ឲ្យមនុស្សភិតភ័យនោះដែរម៉ែកុងឡែនបដំជីវិតរីរីនិងជោគជ័យនៅទីនេះ ស្គន់ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher អាស្បែកជើងលេ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ